ជម្រាបសួរអ្នកគ្រូលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំមកអានរឿងដំរីដំរីដំរីមានខ្លួនធំជាងមនុស្សយើងដំរីមានជើង4តែយើងមានជើង2ដំរីមានត្រចៀក2ធំធំតែយើងមានត្រចៀក2តូចតូចដំរីមានប្រមោយ1តែយើងអត់មានប្រមោយទេដំរីមានស្គនតុយ1តែយើងអត់មានស្គនតុយទេដំរីចេះកាត់ទុកនឹងញុំដូចមនុស្សយើងដែរយើងចង់សប្បាយរីករាយដំរីក៏ចង់សប្បាយរីករាយដែរវាចេះស្រែកឮខ្លាំងខ្លាំងនៅពេលវារីករាយយើងចង់រស់នៅជួបជុំគ្រួសារដំរីក៏ចង់រស់នៅជួបជុំគ្រួសារដែរមនុស្សយើងចង់រស់ដំរីក៏ចង់រស់ដែរដូច្នេះយើងត្រូវចេះថែរក្សាអាយុជីវិតដំរីឲ្យដូចមនុស្សយើងដែរប៉ុន្តែមនុស្សខ្លះបានសម្លាប់សត្វដំរីដើម្បីយកភ្លុកពួកគេយកភ្លុកដំរីទៅលក់គេប្រើដំរីខ្លះអាចធ្វើការហួសកម្លាំងនេះគឺដំរីឈ្មោះឈូកឈូកពីកាជើងម្ខាងរស់ជាប់អន្ទាក់របស់ទានត្រីឈូកគឺជាសត្វដំរីទី1នៅប្រទេសកម្ពុជាដែលមានជើងសិបនិមិត្តសត្វថ្ងៃឈូកកំពុងរស់នៅទីកន្លែងសវត្ថភាពមួយដែលមានអ្នកថែរក្សាយ៉ាងល្អឈូកកំពុងរស់នៅក្នុងឧសៀនសួនសត្វភ្នំតាម៉ៅទីនេះជាទីកន្លែងជួយសង្គ្រោះនិងថែទាំសត្វដំរីថ្ងៃណាមួយប្អូនអាចទៅលេងឧទៅលេងឈប់នៅឧសៀនសួនសត្វភ្នំតាម៉ៅយើងគួរមានចិត្តល្អចំពោះសត្វដំរីពីព្រោះពួកគេក៏ដូចពួកយើងដែរសូមកុំបំផ្លាញអាយុជីវិតរបស់ដំរីសូមកុំធ្វើឲ្យដំរីមានរបួសឬពិការកន្ទុយខ្លួនត្រជាក់ក្បាលណាច់ភ្លុកប្រមោយជើងជម្រាបលាអ្នកគ្រូលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នា